ពជាពលរដ្ឋរស់នៅឃុំចំនួន5នៅស្រុកឯកភ្នំខេត្តបាត់ដំបងអះអាងមកថាពួកគេនៅតែបន្តទាមទារឲ្យក្រសួងមហាផ្ទៃដកតំណែងលោកមលសុផលអភិបាលស្រុកឯកភ្នំជាដាច់ខាតបន្ទាប់ពីពួកគាត់អស់ការអត់ធ្មត់នឹងអំពើពុករលួយនិងការគាបសង្កត់របស់មន្ត្រីរូបនេះតែយ៉ាងណាសំណើរបស់ប្រជាពលរដ្ឋបែរជាទទួលបាននូវការសងសឹកពីសំណាក់អភិបាលស្រុកគណៈបកកណ្ដាលអំណាចចង់បន្តឲ្យលោកគ្រប់គ្រងតំណែងនេះបន្តទៀតប្រជាពលរដ្ឋប្រមាណជា300គ្រួសាររស់នៅក្នុងឃុំចំនួន5នៅស្រុកឯកភ្នំខេត្តបាត់ដំបងបានអះអាងថាពួកគាត់មិនអាចរស់នៅក្រោមការគាបសង្កត់នឹងអំពើពុករលួយមានលក្ខណៈជាប្រព័ន្ធរបស់អភិបាលស្រុកឯកភ្នំលោកមលសុផលបានតទៅទៀតឡើយដោយក្រសួងមហាផ្ទៃដាច់ខាតត្រូវតែបញ្ចប់តំណែងរបស់មន្ត្រីរូបនេះពលរដ្ឋនៅតំបន់អាងភ្នៀសក្នុងឃុំពីមឯកសមមិនបញ្ចេញឈ្មោះប្រាប់ VOD ឲ្យដឹងនៅថ្ងៃទី7ខែមិថុនានេះថាក្រោមការដឹកនាំរបស់មន្ត្រីអភិបាលស្រុករូបនោះជិត10ឆ្នាំកន្លងទៅនេះពលរដ្ឋរស់នៅក្នុងភាពភ័យខ្លាចដោយសារតែលោកតែងតែបញ្ជាឲ្យអាជ្ញាធរចុះដកហូតដីមិនឲ្យប្រជាពលរដ្ឋរស់នៅដោយសំអាងថាជាដីរបស់រដ្ឋលោកបន្តថាទង្វើនេះគឺប្រឆាំងទាំងស្រុងពីការសម្រេចរបស់អភិបាលស្រុកចំនួនមុនដែលបានកាត់ដីតំបន់ខ្នងអាងភ្នៀសឲ្យប្រជាពលរដ្ឋនិងអតីតយុទ្ធជនរស់នៅតាំងពីឆ្នាំ1996លើសពីនេះពួកគេថាអភិបាលស្រុកលោកមលសុផលគឺជាមន្ត្រីពុករលួយមិនបំពេញកាតព្វកិច្ចបម្រើរាជដោយគិតតែពីប្រយោជន៍អាជីវកម្មផ្ទាល់ខ្លួនតាមវិជ្ជាលន់សម្ដេចតេជោលោកប្រកាសថាលោកថាមន្ត្រីត្រូវរារាំងដំត្រីនេះមិនប្រើរិះអីប្រើតែកាពះខ្លួនឯងអាណាងាប់ទៅណាងាប់ទៅអាណាវេទនាមិនគេវេទទៅដល់ពេលអញ្ចឹងទៅពិបាកដែរដល់ពេលគាត់ធ្វើអញ្ចឹងពេកខ្ញុំនិយាយត្រង់ខ្ញុំតាំងពីក្មេងកើតជានៅទឹកដីភូមិពីមឯកនេះរហូតមកស្វាយស្រុកយាការកឡោមកប្រមាណជំនាន់ហ្នឹងមិនដែលមានស្វាយស្រុកណាចិត្តអាក្រក់ដូចគាត់ទេកាលពីថ្ងៃទី4ខែមេសាប្រជាពលរដ្ឋទាំង5ឃុំរួមមានឃុំពីមឯកស្រុកព្រែកនរិនឃុំព្រែកលួងនិងឃុំព្រៃចាស់សរុបជាង300គ្រួសារនិងមានតំណាងប្រជាពលរដ្ឋចំនួន100នាក់បានប្រមូលស្នាមមេដៃដាក់ពីបណ្ដឹងទៅក្រសួងមហាផ្ទៃឲ្យដកតំណែងអភិបាលស្រុកពីលោកមលសុផលលុះមកដល់ថ្ងៃទី7ខែឧសភាក្រសួងមហាផ្ទៃបានបញ្ជូនក្រុមអធិការកិច្ចមកធ្វើការលើករណីនេះតែពលរដ្ឋថាមន្ត្រីក្រសួងបែរជានិយាយបញ្ចុះបញ្ចូលឲ្យពួកគាត់ដកពីបណ្ដឹងពីអភិបាលស្រុកទៅវិញនិងថាអភិបាលស្រុកថ្មីអាចនឹងមិនល្អជាដើមជាងនេះទៅទៀតតាមការឲ្យដឹងពីមន្ត្រីរដ្ឋបាលឃុំម្នាក់សូមមិនបញ្ចេញឈ្មោះបានបង្ហើបថាក្រោយចរចាផ្ទៃក្នុងរវាងនាយករងខុទ្ទកាល័យនាយរដ្ឋមន្ត្រីគឺលោកសេងទៀងក្រសួងមហាផ្ទៃបានសម្រេចបន្តទូនីតិអភិបាលស្រុករបស់លោកមលសុផលនៅដដែលក្រោមហេតុផលខ្លាចប៉ះពាល់ផ្ទៃក្នុងគណៈបកនិងដើម្បីឲ្យលោកមលសុផលបានកែខ្លួនព្រោះនៅខ្វះតែ2ឆ្នាំទៀតប៉ុណ្ណោះអភិបាលស្រុករូបនេះនឹងត្រូវផុតអាណត្តិតែយ៉ាងណាប្រជាពលរដ្ឋថាពួកគាត់នឹងមិនអាចទទួលយកបាននូវការសម្រេចនេះបានឡើយដោយថាព្រោះទម្រាំពួកគាត់ដាច់ចិត្តនាំគ្នាផ្តិតមេដៃប្តឹងលោកមលសុផលគឺដោយសារតែអស់ជំនឿចិត្តជាយូរឆ្នាំនិងទ្រាំទ្រលែងបានចំពោះអ្វីដែលលោកបានធ្វើដាក់ប្រជាពលរដ្ឋព្រមទាំងអំពើពុករលួយយកសម្បត្តិសាធារណៈទៅរកស៊ីយកលុយដាក់ហោប៉ៅផ្ទាល់ខ្លួនជាមួយគ្នានេះដែរពលរដ្ឋថា
លោកមលសុផលនឹងមិនអោយពួកគាត់រស់នៅបានសេចក្តីសុខឡើយបន្ទាប់ពីមានករណីបណ្ដឹងទាមទារឲ្យដកតំណែងរូបគាត់នោះបុកកន្លែងនឹងបើអត់មានរដ្ឋមន្ត្រីសម្រាប់រះទេសូមចំហកាអីនឹងសិនទៅបុកកាអីនឹងដល់ថ្នាក់រដ្ឋមន្ត្រីសម្រាប់រះមិនបានហើយមិនចង់ឲ្យគាត់នៅបណ្ដាលបើគាត់នៅយើងជាប្រជាជនទោះនៅនេះទោះនៅមិនសុខទេដាច់ខាតគាត់មិនឲ្យយើងមានក្តីសុខទេមានរឿងប៉ុណ្ណេះផងកម្មតនមានរឿងផងរឿងផងនៅតែគាត់រុករើគាត់វាជាប្រព័ន្ធក៏ស្គាលយើងសពគ្រប់បែបយ៉ាងទ្រាំនឹងមានរឿងប៉ុណ្ណេះទៀតមិនបាច់ទេប្រជាជនយើងវេទនាកាន់តែខ្លាំងមកទល់ពេលនេះពលរដ្ឋបានទទួលការកោះហៅពីអាជ្ញាធរដល់មុខផ្ទះនិងដាក់មីក្រូតាមកណូតជីក្នុងស្ទឹងសង្កែប្រកាសឲ្យប្រជាពលរដ្ឋចូលខ្លួនផ្តិតមេដៃដកពីបណ្ដឹងនិងសុំទោសលោកមលសុផលជាមួយគ្នានេះកាលពីថ្ងៃទី3ខែមិថុនាពលរដ្ឋចំនួន17គ្រួសារដែលបានផ្តិតមេដៃប្តឹងលោកមលសុផលត្រូវបានតុលាការកោះហៅឲ្យចូលទៅបំភ្លឺករណីចូលនេសាទនៅក្នុងដែនអភិរក្សអតីតនេសាទលោលេខ2ស្ថិតនៅក្នុងភូមិសាស្ត្រឃុំកោះជីវៀងដោយពលរដ្ឋឲ្យដឹងថានេះជាស្នាដៃរបស់លោកអភិបាលស្រុកដែលសងសឹកមកលើពួកគាត់ពលរដ្ឋមួយរូបទៀតសូមមិនបញ្ចេញឈ្មោះដើម្បីសុវត្ថិភាពបានរក្សាជំហរថាលោកនឹងមិនផ្តិតមេដៃដកពាក្យបណ្ដឹងឬក៏សុំទោសជាដាច់ខាតព្រោះការធ្វើបែបនេះស្មើនឹងឲ្យប្រជាពលរដ្ឋផ្តិតមេដៃដើរចូលគុកខណៈវាមិនមែនជាកំហុសពួកគាត់នោះឡើយលោកបន្តថាការសម្រេចចិត្តសុំដកតំណែងអភិបាលស្រុកនេះគឺដោយសារតែលោកជាមន្ត្រីគ្មានគុណធម៌ហើយវាជាកតបកិច្ចរបស់រដ្ឋាភិបាលនិងគណៈបកកណ្ដាលអំណាចដែលត្រូវផ្លាស់ប្ដូរមន្ត្រីគ្មានឆន្ទៈបម្រើរាជមិនមែនទម្លាក់កំហុសឲ្យប្រជាពលរដ្ឋនោះទីវាមិនកំហុសជាប្រជាពលរដ្ឋណាជារដ្ឋមិនមានដឹកនាំមកល្អមានបេះដូងមានគុណធម៌គ្នាសុវត្ថិចិត្តធម្មតារឿងកំហុសនោះមានមិនអាចត្រូវគ្រប់ដោះគ្រាន់ថាគាត់ជាចៃម្លែកឲ្យប្រជាពលរដ្ឋបានរស់នៅបានសមរម្យបានធ្វើអីទៅវាមានសេរីភាពសមរម្យគ្រាន់បានតែគាត់មកមើលឃើញតែប្រយោជន៍ខ្លួនឯងកបពួកគាត់កាត់ទុកពលរដ្ឋហើយសัตว์ហើយតែពេលអញ្ចឹងអាការស៊ូត្រាំទៅម្បានហ្នឹងជាតំណងគ្នានេះទៅដាក់មិនដឹងណាអីទៅស្នើសុំឲ្យដកគាត់ចេញជុំវិញរឿងនេះ VOD មិនអាចតាកតងនាយករងខុទ្ទកាល័យនាយរដ្ឋមន្ត្រីគឺលោកសេងទៀងអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកទូចសុខៈរួមទាំងអភិបាលស្រុកឯកភ្នំលោកមលសុផលដើម្បីសុំការឆ្លើយតបបានទីនៅថ្ងៃទី7ខែមិថុនាឆ្នាំ2024នេះលោកមលសុផលបានឡើងកាន់តំណែងជាអភិបាលស្រុកឯកភ្នំកាលពីឆ្នាំ2017ក្នុងរយៈពេលជិត10ឆ្នាំនៃការកាន់តំណែងប្រជាពលរដ្ឋនិងសូម្បីតែមន្ត្រីរដ្ឋបាលឃុំបានអះអាងថាស្រុកឯកភ្នំមិនសូវមានការអភិវឌ្ឍខ្វះផ្លូវថ្នល់ខ្វះសេវាសាធារណៈតាក់ទងទៅនឹងវិស័យសុខាភិបាលជាដើមជាមួយគ្នានេះពលរដ្ឋជាច្រើនគ្រួសារដែលប្រកបរបរធ្វើស្រែធ្វើចំការនៅតំបន់អាងភៀបានឲ្យដឹងថាពួកគាត់រងទុក្ខវេទនាស្ទើររាល់ឆ្នាំព្រោះខ្វះទឹកធ្វើស្រែដោយសារតែអភិបាលស្រុករូបនេះបានបញ្ជាឲ្យបិទទ្វារទំនប់ទឹកប៉ុន្តែនៅពេលជិតដល់រដូវច្រូតកាត់លោកបែរជាឲ្យគេបើកទ្វារទំនប់ពលិចស្រូវពលរដ្ឋរាប់ពាន់ហិកតាបង្កការខាតបង់ជំពាក់បំណុលធនាគារទៅវិញលើសពីនេះកាលពីខែកុម្ភៈឆ្នាំ2024លោកបានបញ្ជាអាជ្ញាធរបាញ់ថ្នាំសម្លាប់ស្រូវរបស់ប្រជាពលរដ្ឋនៅឃុំព្រៃចាស់អស់6ហិកតាដោយចោទថាពួកគាត់ធ្វើស្រែលើដីតំបន់3ក្នុងពេលនោះពលរដ្ឋបានលុតជង្គង់និងលើកដៃសំពះអង្វរអភិបាលស្រុក
សូមពន្យាពីលចាំដល់ប្រមូលផលហើយតែលោកមិនខ្វល់លោកមិលសុផលក៏ធ្លាប់ត្រូវបានសារព័ត៌មានរាយការណ៍ផងដែរថាលោកមានដីនៅតំបន់3ជួលឲ្យប្រជាពលរដ្ឋធ្វើស្រែតែនៅពីលអាជ្ញាធរចុះទៅចាប់ពលរដ្ឋលោករួចខ្លួនទៅវិញក្រៅពីនេះលោកនឹងបាក់ពួកបានកាយដីបឹងភៀសនិងបឹងរលួជម្រៅជិត20ម៉ែត្រលក់ឲ្យក្រុមហ៊ុនដីឡូខណៈពេលដែលពលរដ្ឋសំបុកអណ្ដូងយកទឹកប្រើប្រាស់អាជ្ញាធរបានហាមឃាត់ថាខ្លាចប៉ះពាល់គ្រឹះប្រាសាទឯកភ្នំទៅវិញតាក់ទងនឹងរឿងនេះអ្នកគ្រប់គ្រងប្រចាំការិយាល័យអង្គការលីកាដូខេត្តបាត់ដំបងនិងបន្ទាយមានជ័យលោកអិនគង្គជិតជំរុញឲ្យមន្ត្រីអធិការកិច្ចរបស់ក្រសួងមហាផ្ទៃរក្សាអព្យាក្រឹតនៅក្នុងការធ្វើការករណីនេះដោយស៊ើបអង្កេតរកការពិតហើយវះកាត់មន្ត្រីពុករលួយប្រសិនបើរកឃើញដោយការចោទប្រកាន់របស់ប្រជាពលរដ្ឋមែននោះលោកបន្តថាការដាក់បណ្ដឹងឲ្យដកមន្ត្រីអសកម្មគឺជាការប្រើប្រាស់សិទ្ធិរបស់ពលរដ្ឋមិនមែនជាការប្រព្រឹត្តអំពើខុសច្បាប់នោះឡើយបាទនឹងជាការប្រើសិទ្ធិរបស់ពួកគាត់ត្រឹមត្រូវតាមច្បាប់ពួកអីការដែលរដ្ឋាភិបាលតែងតាំងមន្ត្រីមកមន្ត្រីដែលគាត់សកម្មការងារល្អមន្ត្រីដែលគាត់មានការដឹកនាំល្អនឹងពេលមកដល់គឺប្រជាពលរដ្ឋគោរពហើយកិច្ចការវត្តសហគមន៍វាមាននេះវាអត់វាមានដោយលើបាទប្រជាពលរដ្ឋទាំង5ឃុំនៅតែអះអាងថាពួកគាត់នឹងនៅតែទាមទារឲ្យដកតំណែងលោកមិលសុផលឲ្យបានដែលអាចនឹងមានការធ្វើបាតុកម្មផងដែរបើក្រសួងមកផ្ទៃនៅតែធ្វើមិនដឹងមិនឮពលរដ្ឋបញ្ជាក់ថាប្រសិនបើច្បាប់អយុត្តិធម៌កាត់ទោសពួកគាត់ឲ្យជាប់ពន្ធនាគារពួកគាត់សុខចិត្តជាប់នៅក្នុងនាមជាពលរដ្ឋប្រឆាំងនឹងមន្ត្រីពុករលួយជាជាងការជាប់ពន្ធនាគារដោយសារតែជំពាក់ធនាគារក្រោយអភិបាលស្រុករូបនោះរុកគួនជីវភាពរស់នៅរបស់ពួកគេអស់រយៈពេលច្រើនឆ្នាំទៅនេះបើសិនជាពួកខ្ញុំចេញពីទីនេះនឹងស្មើនឹងជាប់ពុកដូចតែគ្នាទេគូជាប់ពុកអីជាប់ពុកនឹងជំពាក់បំណុលគេហ្នឹងគេជួលតែជាប់ពុកហើយជាប់ពុកនឹងអញ្ចឹងទៅគេមានជាជួនអាណិតស្មោះបើយើងជាប់ពុកនឹងជំពាក់បំណុលគេអស់ទ្រព្យអស់សម្បត្តិវាស្មើនឹងសូន្យដូចគ្នាដល់អញ្ចឹងវាសូន្យនឹងអញ្ចឹងវាមានតម្លៃជាងណាយើងជំពាក់គេយកដាក់ពុក